ស្រាបៀរអង្គរបាត់ដំបងដ៏ប្រណិតសម្រាប់អ្នកចូលចិត្តម្ហូបអាហារដ៏ជូនរសជាតិកាន់តែស្រាលស្រទន់កាន់តែឆ្ងាញ់កាន់តែសប្បាយ